ជំរាបសួរប្រិមត្តទស្សនិកជនកម្មវិធីវេទិកានិរិទ្ធនំធុរកិច្ចនៅក្នុងសប្តាហ៍នេះយើងមានប្រធានបទតើអ្វីទៅជាគម្រោងលំនៅឋានសាធារណៈភ្ញៀវកិត្តិយសដែលចូលរួមចែករំលែកនៅប្រធានបទនេះគឺលោកបញ្ញានុរិទ្ធីលោកជាអគ្គនាយកនៃក្រុមហ៊ុន KFA សូមអរគុណ ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរហេនីហ្គិនគឺជាស្រាបៀរល្បីល្បាញទូទាំងពិភពលោកនិងមានលក់នៅក្នុង192ប្រទេស ហេនីហ្គិន Open Your World